បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់ជាទីមេត្រីបាទដូចដែលបានសន្យានៅក្នុងវីដេអូនេះខ្ញុំនឹងមកសម្រាយរឿងឪពុក2រដូវកាលទី2ភាគទី1បាទហើយមិនដឹងថាមានប្រិយមិត្តប៉ុន្មានអ្នកទេដែលបានស្ដាប់រឿងឪពុក2រដូវកាលទី1នោះបាទអញ្ចឹងហើយបាទឆ្លៀតឱកាសនេះមុននឹងយើងទៅដល់សាច់រឿងទាំងមូលតែម្ដងនោះចង់ឲ្យអ្នកទាំងអស់គ្នាបានទៅស្ដាប់សាច់រឿងសង្ខេបខ្លះៗដែលតកតងទៅនឹងរឿងឪពុក2បាទនៅក្នុងរឿងឪពុក2រដូវកាលទី1នោះគឺយើងនិយាយអំពីបរិភពីអ្នកដែលគាត់បានយកកូនមកចិញ្ចឹមដែលគាត់មានឈ្មោះថាវុធីនិងដារ៉ាបាទកូននោះគឺជាកូនរបស់នារីរងគ្រោះម្នាក់ដែលគាត់មានវិបត្តិស្នេហាហើយបានបន្សល់ទុកនៅបុត្រីម្នាក់ទៅឲ្យអ្នកទាំងពីរចិញ្ចឹមបាទក្រោយមកអ្នកទាំងពីរក៏បានទៅជួបនឹងគ្រូធាដែលជាគ្រូពេទ្យប្រចាំគ្រួសាររបស់គាត់ស្របនៅពេលនោះដែរបាទមានបរិសចំណាស់ម្នាក់ដែលជាអ្នកជំនួញធំបាទគាត់ឬជាជីតាបង្កើតរបស់កូនស្រីម្នាក់នោះបាទហើយវិបត្តិគ្រួសារក៏បានកើតមានឡើងប៉ុន្តែគ្រូធាគឺជាអ្នកដែលសម្របសម្រួលឲ្យអ្នកទាំងពីរបានត្រូវរើគ្នាវិញបាទហើយចង់ដឹងថាតើរដូវកាលទី2នេះមិនដឹងថាអ្នកទាំងពីរនៅតែអាចបន្តភាពសុខស្រួលជាមួយគ្នាឬក៏យ៉ាងណានោះទេបាទអញ្ចឹងសូមអញ្ជើញអ្នកទាំងអស់គ្នាទៅតាមដានស្ដាប់ដូចតទៅមើលទៅការផ្សះផ្សាទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ព្រមទាំងបានទទួលបាននូវការអបអរសាទរពីសំណាក់ភ្ញៀវដែលមកញ៉ាំអាហារនៅទីនេះដែរជាពិសេសមិត្តយុវវ័យនិងបងប្អូនដែលស្រឡាញ់ភេទដូចគ្នារហូតដល់មានអ្នកខ្លាំងបានសុំអ្នកទាំងពីរថតរូបទុកជាអនុស្សាវរីយ៍ថែមទៀតផងក្រោយមករូបភាពដែលបង្ហាញពីភាពស្និទ្ធស្នាលរបស់អ្នកទាំងពីរបានបាយសាយទៅតាមបណ្ដាញសង្គមដូចជាសង្គម Facebook ជាពិសេសបណ្ដាញសង្គម Twitter ព្រោះនៅក្នុងបណ្ដាញសង្គមនេះត្រូវបានបងប្អូន69យើងនិយមប្រើជាងគេសម្បីតែផេកធំៗមួយចំនួនបានចុះផ្សាយពីជីវិតគ្រួសាររបស់ពួកគេដែរជាហេតុធ្វើឲ្យមានមតិពីរកំពុងប្រទាញប្រទង់គ្នាអំពីជីវិតស្នេហាប្រភេទនេះអ្នកទាំងនោះបានបញ្ចេញមតិគាំទ្រនិងរិះគន់តាមទស្សនៈរៀងខ្លួនតាមបណ្ដាញសង្គម TikTok ហើយមានការ Share ចូលទៅក្នុងបណ្ដាញសង្គម Twitter រហូតដល់ Facebook ក្រុមអ្នករិះគន់និយាយថាពួកនេះបំពុលសង្គមណាស់សុទ្ធតែពួករោគចិត្តរូបរាងឲ្យឡើងប្រុសពេញលក្ខណៈមកស្រឡាញ់ប្រុសដូចគ្នាទៅវិញប្រហែលជាពួកគេស៊ីរបស់មានជាតិគីមីច្រើនពេកហើយមើលទៅអត់ចេះខ្មាស់គេស្ដាយដែលឪពុកម្ដាយបង្កើតធ្វើឲ្យខូចពុជអម្បោអស់ចំណែកអ្នកខ្លះទៀតមិនត្រឹមតែប្រមាថមើលងាយដល់បុគ្គលផ្ទាល់ខ្លួននោះទេថែមទាំងជេរប្រមាថដល់វងត្រកូលគេទៀតផងដោយប្រើពាក្យមិនសមរម្យមិនគួរឲ្យចង់ស្ដាប់គេបានតាំងខ្លួនជាបណ្ឌិតវិនិច្ឆ័យលើជីវិតរបស់អ្នកដទៃទាំងដែលគេមិនបានធ្វើអីមកលើខ្លួនផងហាក់ដូចជាពិភពលោកនេះត្រូវរលាយដោយសារតែពួកគាត់ទាំងពីរដោយគ្រាន់តែស្រឡាញ់ភេទដូចគ្នាអញ្ចឹងរីឯក្រុមអ្នកគាំទ្រនិយាយថាបើពិភពលោកនេះសូន្យខ្ញុំយល់ថាមិនមែនដោយសារក្រុមមនុស្សដែលស្រឡាញ់ភេទដូចគ្នានោះទេតែវាដោយសារក្រុមបណ្ឌិតបណ្ដាញសង្គមនឹងឯងតាំងខ្លួនជាអតិទេពទាំងដែលមិនអាចផ្ដល់និយមន័យឲ្យជីវិតខ្លួនឯងបានផងសុខចិត្តចំណាយពេលវេលាជីវិតដ៏មានតម្លៃមកទើសទាល់នឹងជីវិតអ្នកដទៃមិនព្រមសម្លឹងមើលមកខ្លួនឯងថា
តើបានធ្វើអ្វីខ្លះហើយជួនសង្គមមនុស្សនោះគ្រាន់តែរៀបការហើយបង្កើតកូនមកជាមនុស្សមានតម្លៃក្នុងសង្គមម្នាក់ហើយហ៎ជួយដល់ពិភពលោកបានហើយហ៎ចុះអាការដែលឆ្កឹះឆ្កៀលសក្តីសុខអ្នកដតីនឹងជាទង្វើបណ្ឌិតមនុស្សល្អក្នុងសង្គមហើយហ៎គ្រាន់តែរស់នៅយ៉ាងម៉េចឲ្យចុះសម្រុងគ្នាអ្នកមិនចេះធ្វើផងនៅមុខនិយាយអីទៀតមនុស្សកើតមកគ្មានអ្នកណាម្នាក់ចង់ឲ្យខ្លួនអាក្រក់នោះទេតែងតែចង់បានល្អរស់នៅដោយភាពសមប្រកបទទួលបានការគាំទ្រទទួលស្គាល់ពីមនុស្សក្នុងសង្គមនិងមនុស្សដែលនៅជុំវិញខ្លួនបើមើលទៅស្ថានភាពជីវភាពគ្រួសាររបស់គេសុទ្ធតែជាបុគ្គលដែលមានសមត្ថភាពមិនដែលបង្កភាពក្តៅក្រហាយដល់អ្នកណាម្នាក់ឡើយពួកគេកំពុងរស់នៅដោយសេចក្តីថ្លៃថ្នូរខុសពីមនុស្សប្រុសស្រីពិតប្រាកដមួយចំនួនដែលកំពុងធ្វើរឿងមិនល្អក្នុងសង្គមយ៉ាងច្រើនយើងមិនបាច់ពិចារណាអីច្រើនសួរខ្លួនឯងវិញក្នុងមួយទួខ្លួនអ្នកតើអ្នកពិតជាពេញចិត្តនៅអ្វីដែលខ្លួនមានហើយហ៎បើឆ្លើយថាអ្នកពេញចិត្តគ្រប់ចន្លោះអ្នកកំពុងកុហកខ្លួនឯងហើយរាល់ព្រឹកអ្នកក្រោកពីដេកលូបមុខសម្អិតសម្អាងខ្លួនព្រោះចង់ឲ្យខ្លួនមើលទៅល្អនេះបានន័យថាអ្វីដែលអ្នកបានទទួលពីធម្មជាតិវាមិនឥតខ្ចោះនោះទេវាមានចន្លោះត្រូវបំពេញអ្នកខ្លះសុខចិត្តចំណាយលុយជាច្រើនដើម្បីកែសម្ផស្សនោះព្រោះតែអ្វីទៅសាកស្រមៃថាអ្នកជាពួកគេទៅមើលថាសុខសុខត្រូវពួកអ្នកឯងមកប្រមាថមើលងាយបែបនេះតើអ្នកឈឺប៉ុណាស្រួលមិនស្រួលរត់ទៅចងកសម្រាប់ខ្លួនក៏អាចថាបានរឿងទាំងនេះមិនបានធ្វើឲ្យអ្នកទាំងពីររង្គោះរង្គើនោះទេតែវាបែរជាធ្វើឲ្យពួកគេស្រឡាញ់គ្នាកាន់តែខ្លាំងព្រោះគេយល់ថាសង្គមនេះល្បីអីបានតែមួយឆាវមួយឆាវប៉ុណ្ណោះបន្តិចទៀតវានឹងស្ងប់ស្ងាត់ទៅវិញហើយពួកគេនៅនិយាយទៀតថាទៅកប់ចិត្តអ្នកដែលស្អប់យើងធ្វើអីវាដូចទៅអូសឫស្សីបញ្ច្រាស់ចុងអញ្ចឹងអ្នកណារាប់បានក៏រាប់អ្នកណារាប់មិនបានក៏ដោះលែងចេញទៅព្រោះយើងមានបានតែសំបាយអ្នកណាស៊ីឯណាបើគេស្អប់យើងទោះបីជាយើងប្រឹងធ្វើល្អប៉ុណ្ណាក៏គេរកកន្លែងទៅយើងទាល់តែឃើញមនុស្សតែម្នាក់មិនអាចកប់ចិត្តមនុស្សបានទាំងអស់នោះទេបើគេមិនពេញចិត្តគឺជារឿងរបស់គេអញ្ចឹងហើយមិនបាច់ចំណាយខួរក្បាលពេលវេលាទៅលើមនុស្សអវិជ្ជមានមានគំនិតចង្អៀតចង្អល់ច្រើនពេកនោះទេមានតែមនុស្សខ្វាក់ប៉ុណ្ណោះដែលយល់ពីពិភពរបស់មនុស្សខ្វាក់មិនបាច់ចង់ឲ្យអ្នកណាទទួលស្គាល់យើងទេឲ្យតែយើងទទួលស្គាល់ខ្លួនឯងទៅបានហើយបើនិយាយពីជីវិតគ្រួសារនិងផ្លូវភេទច្បាស់ណាស់គ្រប់គ្នាតែងផ្ដោតតម្លៃដល់សម្ព័ន្ធភាពផ្លូវភេទជាសំខាន់ដោយឡែកអ្នកទាំងពីរមិនបានគិតថាជាកត្តាចម្បងក្នុងការរស់នៅទេត្រឹមតែអាចនៅក្បែរគ្នាមើលថែគ្នាយកចិត្តទុកដាក់ផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកគឺបានហើយខុសពីជីវិតគ្រួសារខ្លះក្រៅពីនៅជាមួយគ្នាហើយដៃគូខ្លះនៅចង់ភ្លក់រសជាតិក្រៅទៀតណ៎ហើយរឿងរបស់គេទេគិតមករឿងយើងវិញបវេសមកាលឆ្នាំសិក្សាថ្មីខិតជិតមកដល់ហើយឆ្លៀតពេលសម្រាប់ពីការងារអ្នកទាំងពីរបាននាំកូនទៅផ្សារអេអន2ដើម្បីបានទិញសម្ភារៈសិក្សាផងទិញគ្រឿងឧបភោគបរិភោគផងនិងសម្លៀកបំពាក់ខ្លះផងហើយទុកដូចជាការកំសាន្តនោះផងម៉ោង6ល្ងាចសមាជិកគ្រួសារតូចយើងបានបញ្ជាឡានទៅដល់មុខផ្សារអេអន2ដោយប្រធមគឺជាតៃកុងចតឡានរួចពួកគេបានចុះពីលើឡានបណ្ដាលគ្នាចូលតាមច្រកទ្វារដោយមានកញ្ចក់ទ្វារបើកបិទអូតូពេលចូលទៅក្នុងផ្សារមានអារម្មណ៍ថាត្រជាក់ស្រេប
នៅផ្សារទំនើបបែបនេះអ្នកដែលចូលទៅសិតតែបានតែងខ្លួនស្អាតស្អាតស៊ីវិល័យទាន់សម័យមិនដូចនៅផ្សារត្រីផ្សារបន្លែនោះទេតែថាមនុស្សម្នាហាក់មានការចាប់អារម្មណ៍លើអ្នកទាំងបីមិនដឹងថានេះមកពីពួកគេជាមនុស្សដែលស្លៀកពាក់ស៊ីវិល័យទាន់សម័យឬដោយសារតែភាពល្បីល្បាញក្នុងបណ្ដាញសង្គមដែលមានមនុស្សមួយក្រុមបានយកពួកគេមកធ្វើជាប្រធានបទជជែកវែកញែកនោះទេទោះជាយ៉ាងណាក៏ដោយក៏ពួកគេមិនខ្វល់អ្វីដែរក៏ឡើងជណ្ដើរយន្តទាំង3នាក់ទៅជាន់ទី1ដើម្បីទៅកាន់បណ្ណាគារនិងទិញសម្ភារៈសិក្សាឲ្យកូននៅក្នុងផ្សារអេអន2មានបណ្ណាគារ2កន្លែងទី1គឺលក់សៀវភៅសម្រាប់បរទេសអានព្រោះសៀវភៅទាំងនោះភាគច្រើនជាភាសាអង់គ្លេសចំណែកមួយកន្លែងទៀតគេលក់សម្រាប់ខ្មែរឯងនិងមនុស្សទូទៅបណ្ណាគារ IBC ដែលពួកគេចូលទៅនៅក្នុងបណ្ណាគារមានសម្ភារៈសិក្សាច្រើនណាស់មានសៀវភៅពុម្ពតាមកម្មវិធីសិក្សាតាំងពីកម្រិតថ្នាក់បឋមទៅដល់ថ្នាក់វិទ្យាល័យសៀវភៅសរសេរទូចធំច្រើនគ្រប់ប្រភេទមានទាំងសៀវភៅសម្រាប់អាននិងរឿងនិទានប្រលោមលោកជាដើមនិយាយរួមបណ្ណាគារដឹងស្រាប់ហើយសម្ភារៈសិក្សានិងរបស់ប្រើប្រាស់ក្នុងការិយាល័យច្បាស់ជាមិនខ្វះនោះទេបវរនិងប៉ាតូចដើររើសសៀវភៅសរសេរ200ទំព័រ1លោដែលមានចំនួន10ក្បាលម៉ាក់ស្រុនងួននិងរើសយកសៀវភៅពុម្ពថ្នាក់ទី2មួយឈុតដាក់ក្នុងកន្ត្រករួចក៏ដើរមើលបន្តក្រែងមានអ្វីត្រូវទិញបន្ថែមចំណែកប៉ាធំចាប់អារម្មណ៍ទៅលើសៀវភៅអានដូចនេះគាត់បានដើរទៅជ្រុងម្ខាងនៃបណ្ណាគារដែលគេបានដាក់តាំងសុទ្ធតែសៀវភៅល្អៗនៅទីនោះគាត់ទាញបានសៀវភៅ3ក្បាលមកកាន់នឹងដៃសៀវភៅទាំងពីរនោះមានឈ្មោះថា The Secret និង The Power នៅបណ្ណាគារថ្ងៃនេះមានមនុស្សច្រើនជាងធម្មតាប្រហែលជាជិតដល់ថ្ងៃបវេសមកាលថ្មីហើយបានជាមនុស្សជាពិសេសអាណាព្យាបាលដែលមានកូនត្រូវចូលសាលាមកទិញសម្ភារៈសិក្សាយ៉ាងណែនណាន់នៅក្នុងនោះគេឃើញមាននារីម្នាក់វ័យប្រហែលជា20ឆ្នាំកំពុងតោងយកសៀវភៅមួយក្បាលដែលមានឈ្មោះថា The Magic នៅខ្ពស់ផុតពីដៃទំនងនាងទឿពេកហើយបានឈោងមិនដល់ប៉ាធំក៏នៅទីនោះដែរភ្លាមនោះសំឡេងទូរស័ព្ទរបស់ប៉ាធំបានរោទ៍គាត់ក៏លើកមុខមើលឃើញថាលេខរបស់គ្រូពេទ្យធាក៏ចុចទទួលយ៉ាងលឿនគាត់លើកនិយាយផងយកសៀវភៅពីក្បាលដែលកាន់នឹងដៃមកគៀបក្លៀកហើយក៏តោងយកសៀវភៅដែលនារីស្ទើរកំពស់នោះចង់បានបណ្ដាឈោងចាប់ទាញមកក្រោមនារីនោះលូកដៃទទួលសៀវភៅពីប៉ាធំដោយស្នាមញញឹមតែមានឯណាប៉ាធំមិនបានយកឯនាងផងគាត់យកមកទុកខ្លួនឯងហើយក៏ដើរចេញទៅទុកឲ្យនារីម្នាក់នោះខកចិត្តហើយរអ៊ូតែម្នាក់ឯងថាមនុស្សអត់ចិត្តគ្មានចរិតជាសុភាពបរោះអីបន្តិចសោះរួចនាងក៏មិនខ្វល់អ្វីនឹងមានយើងទៀតដែររោគសៀវភៅថ្មីធ្វើម៉េចបើអាចារ្យវាអស់ហើយមើលទៅប៉ាធំដៃកាន់សៀវភៅម្ខាងដៃម្ខាងកាន់ទូរស័ព្ទនិយាយជាមួយគ្រូពេទ្យធាអាឡូពូពេទ្យអាឡូប៉ាធំបាទថ្ងៃនេះខ្ញុំចេញទៅព្រៃវែងវិញហើយអោះហើយមកអញ្ចឹងព្រោះខ្ញុំត្រូវចប់បេសកកម្មហើយកាពិនខ្ញុំចង់ទៅលាពួកបងដល់ផ្ទះដែរតែគិតទៅលាបែបណាក៏ជាការបែកគ្នាដែរម្យ៉ាងគង់តែមានថ្ងៃណាមួយយើងជួបគ្នាទៀតអញ្ចឹងមានតែខលប្រាប់តែម្ដងទៅបើមានពេលទំនេរនាំកូនបបោទៅលេងព្រៃវែងផងណាប៉ាធំខ្ញុំចាំទទួលស្វាគមន៍បាទនេះជាដំណឹងមិនគួរឲ្យរីករាយសោះតែមិនអីទេដូចជាថាអញ្ចឹងយើងគង់តែជួបគ្នាទេ
ាំពេលណាទំនេរចំណងប៉ាតូចនិងបវរទៅលេងបាទអញ្ចឹងប៉ុណ្្នឹងសិនហើយបងបាទនិយាយចប់គាត់ក៏បើកទូរស័ព្ទហើយមិននិយាយអីនោះទេគាត់ដើរសំដៅទៅប៉ាតូចនិងកូនលុះបន្តិចក្រោយមកឪពុកកូនគេ3នាក់នោះយកសំភារៈដែលទិញបានមកគិតលុយនៅទីនេះក៏អញ្ចឹងគ្រប់គ្នាតែងតែតាមសម្លឹងមើលសកម្មភាពអ្នកទាំង3មិនឈប់សោះហាក់ដូចជាតារាល្បីអញ្ចឹងចំណែកឯនារីម្នាក់នោះក៏បានឈរភ្នែកពីចម្ងាយឃើញអ្នកទាំង3កំពុងឈោះគិតលុយក៏បូចមាត់ហើយរអ៊ូតែម្នាក់ឯងថាឈឹះសង្ស័យអញ្ចឹងតើបានតែឃើញស្រីស្អាតហើយមិនចាប់អារម្មណ៍អីបន្តិចសោះចេញពីបណ្ណាគារពួកគេចូលទៅកន្លែងលក់ខោអាវដែលនៅក្បែរនោះប៉ាតូចបានរើខោអាវមួយកំភ្លែងឲ្យប៉ាធំរួចប្រាប់ឲ្យទៅលោក្នុងបន្ទប់លោខោអាវពេលចេញមកវិញប្រហែលប្រញាប់ពេកហើយក៏ភ្លេចរូតខោឃើញបែបនេះប៉ាតូចអស់សំណើចហើយស្ទុះទៅក្បែរជួយទាញរូតខោបើដល់ថ្នាក់បែបនេះហើយអ្នកណាមិនចោលភ្នែកមើលបើគេកំពុងតែចាប់អារម្មណ៍ស្រាប់ផងនោះពេលដែលប៉ាតូចកំពុងតែរូតខោឲ្យនោះកូនស្រីក៏លួចសើចរីឯប៉ាធំខ្លួនឯងក៏ធ្វើប្រងើយអត់ជួយរូតទេឬក៏ខ្លាចគេប៉ះអាអូនតូចអីនោះទេបែរជាទៅចងក្រវ៉ាត់កធ្វើប្រងើយថាចងឲ្យវាត្រូវទៅនៅមិនត្រូវទៀតទៅភ្នែកពេកប៉ាតូចក៏ប្រាប់ឲ្យលែងដៃហើយក៏ជួយចងខ្សែក្រវ៉ាត់កប៉ាធំអត់មិនបានទេមនុស្សនៅជុំវិញនោះជាពិសេសក្រុមមនុស្សវ័យចំណាស់ឃើញសកម្មភាពអ្នកទាំងពីរបែបនេះក៏តាំងខ្សឹបខ្សៀវប៉ាធំក៏ងាកទៅចំមុខពួកគេក៏តាំងនិយាយធ្វើជាឌឺដោយទាញមុខប៉ាតូចដែលកំពុងផ្ចង់អារម្មណ៍ចងក្រវ៉ាត់កនោះឡើងលើមកមើលមកខ្លួនរួចក៏និយាយអាយ៉ូយប្រពន្ធសម្លាញ់គួរឲ្យស្រឡាញ់ណាស់ចងខ្សែក្រវ៉ាត់កឲ្យបងពិតជាមើលថែប្តីបានល្អមែនទែនគាត់និយាយដោយដៀងភ្នែកទៅក្រុមមាត់ត្រីកំភ្លៀងទាំងនោះរីឯប៉ាតូចមានបានសប្បាយអរនិងរូបភើបនិងសម្ដីឯណាគាត់ក៏និយាយទាំងដៃកំពុងចងខ្សែក្រវ៉ាត់កនោះថាអើយបានហើយជប់លេងទៅដូចកូនក្មេងអញ្ចឹងគ្រាន់តែប៉ុណ្្នឹងក៏មិនចេះចងដែរហើយតើតវ៉ាក្តីឯណាកាត់ទៅបើតែបែបនេះប៉ាធំក៏មិនតបតឲ្យដែរព្រោះគ្រាន់តែចង់ឌឺក្រុមមនុស្សវ័យចំណាស់ទាំងនោះហ្នឹងតាចេញពីកន្លែងលក់សម្លៀកបំពាក់ពួកគេចូលទៅផ្សារឡាគីដើម្បីទិញគ្រឿងទេសនៅទីនោះគេមានលក់ដូចនៅផ្សារបន្លែទូទៅអញ្ចឹងគ្រាន់តែទីនេះគេមានការវិខ្ចប់បានត្រឹមត្រូវនិងមានអនាម័យខ្ពស់រីឯការរៀបចំដាក់លក់នោះគេមានបែងចែកតាមប្រភេទរបស់គេបន្លែត្រីសាច់ផ្សេងគ្រឿងទេសផ្សេងភេសជ្ជៈផ្សេងតាមខាតរីរបស់គេបវរឃើញសូកូឡាចង់បានណាតែប៉ាតូចមិនព្រមទើបមិនសប្បាយចិត្តប៉ាធំឃើញបែបនេះក៏ខ្សឹបប្រាប់កូនឲ្យដើរតាមខ្លួនចេញឲ្យឆ្ងាយពីប៉ាតូចរួចក៏នាំគ្នាកាន់កងរុញទាញសូកូឡានិងរបស់ញ៉ាំជាច្រើនទៀតដាក់ចូលក្នុងកន្ត្រកកងរុញនោះមិនឲ្យប៉ាតូចដឹងឡើយនិយាយហើយប៉ាធំតម្រើសកូនបន្តិចលុះដល់ពេលគិតលុយប៉ាតូចឃើញកញ្ចប់សូកូឡាភ្លាមនោះប៉ាតូចសម្លឹងទៅឪពុកនិងកូនមាត់ប្រងតាហាទេសនាទៅហើយក៏ត្រូវកូនសំពះអង្វរឯប៉ាធំក៏ងក់ក្បាលថាកុំបដិសេធអីហេតុតែមិនចង់ឮមាត់ឬក៏ក្នុងផ្សារទៅប៉ាតូចមិននិយាយអីច្រើនគ្រាន់តែប្រាប់ថាលើក្រោយអត់ធ្វើអញ្ចឹងទៀតទេ
ឪពុកនិងកូនក៏ងក់ក្បាលយល់ព្រមហើយអរឡើងរត់កញ្ឆេងរួចរាល់ហើយអ្នកទាំងពីរក៏នាំគ្នាដើរសំដៅមកចំណតឡានដែលចតនៅខាងមុខផ្សារដោយមានប៉ាធំជាអ្នកយួរអីវ៉ាន់យ៉ាងសុពេញសំពងរីអះបវរកាន់ដៃប៉ាតូចបណ្ដាលគ្នាតម្រង់ទៅរកឡានយ៉ាងលឿនព្រោះថាមេឃវាក្តៅអីវ៉ាន់ច្រានធ្ងន់ក៏ធ្ងន់ប៉ាធំយួរអីវ៉ាន់បណ្ដាលរអ៊ូបណ្ដាលឡើងបែកខ្ទិះពេលឃើញប៉ាធំដើរមិនទាន់បវរក៏ងាកក្រោយស្រាប់តែនាងចាប់អារម្មណ៍ថាមានបុរសម្នាក់ហាក់កំពុងដើរពីក្រោយពួកគេលុះពេលឃើញក្មេងញាកទៅរកមើលចំមុខបែបនេះបុរសម្នាក់នោះក៏ងាកមុខចេញហើយដើរគេចបាត់ទៅដោយសារតែនាងជាក្មេងមិនមានការចាប់អារម្មណ៍នោះទេនាំគ្នាដល់ចំណតស្រាប់តែបានជួបបុរសចំណាស់មួយកាហ្វេរបស់យើងក៏ធ្វើការស្វាគមន៍ប្រតិយដោយពេញចិត្តគ្រប់គ្នាគឺដឹងហើយថានេះគឺជាជីតាបង្កើតរបស់បវរដូចនេះភាពស្និទ្ធស្នាលក៏កាន់តែប្រសើរមិនដូចមុនបវរស្រែកហៅបុរសចំណាស់នោះហាក់សប្បាយចិត្តណាស់លោកតាអេចៅតាហើយនាំគ្នាទៅវិញហើយអីចាចុងលោកតាអញ្ជើញមកផ្សារដែរមែនបាទលោកតាមកជួបមិត្តចាស់នៅទីនេះឥឡូវចេញទៅហើយប៉ាតូចក៏បាននិយាយស្នើទៅបុរសនោះអូចៃដន្យណាដូចជាមានការរៀបចំទុកមុនអញ្ចឹងបាទមិនយល់តោះទេអញ្ជើញលោកតាទៅពិសាបាយផ្ទះយើងមួយពេលទៅជ្រើសឱកាសបានស្គាល់ផ្ទះយើងផងបាទអញ្ចឹងគឺល្អណាស់ចង់ស្គាល់កន្លែងចៅស្រីសំណប់ស្នាក់នៅផងតោះយើងទៅនិយាយរួចពួកគេក៏នាំគ្នាឡើងឡានចំណែកប៉ាធំក្រោយជញ្ជូនអីវ៉ាន់ដាក់គួតឡានរួចក៏ឡើងធ្វើជាតៃកុងដែលឲ្យលោកតាអង្គុយក្បែរតៃកុងដើម្បីបង្ហាញពីការគោរពនៅពេលកំពុងនៅក្នុងឡានបុរសចំណាស់នោះបានខលទៅប្រាប់កូនចៅរបស់គាត់ឲ្យយកឡានទៅវិញចុះមិនបាច់មកទទួលគាត់នោះទេទៅដល់គេហដ្ឋានផ្ទះល្វែងក្នុងបុរីបុរសចំណាស់សម្លឹងមើលឆ្វេងស្ដាំមើលលើមើលក្រោមរួចក៏ចូលទៅតាមអ្នកទាំងបីពួកគេបានជញ្ជូនអីវ៉ាន់ចូលទៅហើយរៀបចំដាក់តាមទីតាំងរបស់របរដែលបានទិញមកបវរទាញសម្ភារៈសិក្សារបស់គេពពួតជីតាប៉ាតូចរៀបចំរបស់ញ៉ាំដាក់ចូលក្នុងទូទឹកកកនិងគ្រឿងទេសតាមកន្លែងឲ្យមានរបៀបរីឯប៉ាធំលើកជូជូខោអាវថ្មីដែលប៉ាតូចបានទិញឲ្យនឹងឯងម្នាក់ម្នាក់មើលទៅរវល់ណាស់ឃើញបែបនេះបុរសចំណាស់លួចញញឹមរួចគិតក្នុងចិត្តតែម្នាក់ឯងចៅស្រីកំសត់របស់លោកតាលោកតាសុំទោសដែលរត់កំផុសទាំងប្រមាណដែលបានកាត់ឡើងមកលើរូបចៅមិនដឹងថាពីនេះបើម្ដាយរបស់ចៅបានឃើញចៅរស់នៅបានល្អហើយឆ្លាតបែបនេះមិនដឹងថាគេសប្បាយចិត្តប៉ុណ្ណានោះទេលោកតាបានសាងកំផុសធ្ងន់ណាស់មកលើពួកឯងនេះសំណាងហើយដែលចៅបានមករស់នៅជាមួយអ្នកទាំងពីរទោះលោកតាមិនយល់ពីអារម្មណ៍មនុស្សស្រឡាញ់ភេទដូចគ្នាតែតាក៏ដឹងថាគេល្អចំពោះចៅណាស់ល្អជាងឪពុកម្ដាយបង្កើតទៅទៀតមើលចុះអ្នកដែលផ្ដល់ជីវិតឲ្យចៅពួកគេសិតតែនៅឆ្ងាយកំពុងតែស្លងអារម្មណ៍បវរបានកែលោកតាលោកតាលោកតាបាទចៅនេះសៀវភៅរឿងនិងសៀវភៅរឿងនិទានអូនចូលចិត្ត
ឲ្យប៉ាតូចនិងប៉ាធំអានឲ្យស្ដាប់មុនពេលចូលគេងតើលោកតាអាចអានឲ្យចៅស្ដាប់បានទេហេតុតែជីក្មេងមិនគិតអីច្រើននោះទេសុកសុកស្រាប់តែលេចលោកតាម្នាក់មកពីណាក៏មិនដឹងក៏នៅតែមិនឆ្ងល់រឹតតែយកចិត្តលោកតាដោយស្គាល់គ្នាពីពេលណាអញ្ចឹងបាទបានតាចៅពីអ្នកចៅហើយនឹងតានៅអានសៀវភៅរឿងជាមួយគ្នាយ៉ាងរីករាយរីឯប៉ាធំទៅជួយបេះបន្លែប៉ាតូចនៅឯចង្ក្រានដើម្បីឆាប់បានម្ហូបចាំប្រហែលជាកន្លះម៉ោងក្រោយមកម្ហូបក៏ឆ្អិនអ្នកទាំង4ក៏មកញ៉ាំអាហារជុំគ្នាយ៉ាងកក់ក្ដៅលោកតាញ៉ាំបណ្ដាមើលទៅអ្នកទាំង3បណ្ដានឹកស្ងាយដល់ទឹកចិត្តអ្នកទាំង2ចាប់ពីពេលនោះមកលោកតាឧស្សាហ៍បានមកលេងចៅស្រីណាស់ដោយសារបានទទួលការអនុញ្ញាតពីលោកឪពុកទាំង2ដូចនេះហើយចំណងមិត្តភាពកាន់តែស្និទ្ធស្នាលរវាងអ្នកទាំង4កាន់តែជ្រាលជ្រៅទៅជ្រាលជ្រៅទៅបាវេសមកាលថ្មីបានមកដល់ប៉ាតូចបានជូនកូនទៅសាលាដូចរាល់ដងជូនទៅដល់សាលាជំរាបផ្ដាំផ្ញើទៅលោកគ្រូអ្នកគ្រូឲ្យជួយមើលថែក្មេងវាគឺជារឿងធម្មតារបស់អាណាព្យាបាលថ្ងៃថ្មីថ្នាក់ថ្មីមិត្តភ័ក្ដិថ្មីនិងចាស់ខ្លះថ្ងៃដំបូងអញ្ចឹងគ្មានអ្វីក្រៅពីការណែនាំខ្លួននោះទេអ្នកគ្រូបានចូលមកដល់សិស្សទាំងអស់ក្រោកឈរធ្វើការគោរពទៅអ្នកគ្រូអ្នកគ្រូស្អាតណាស់មិនចាស់មិនក្មេងមានសម្លៀកបំពាក់សមរម្យពេញដោយគារុកោសលតែរៀងស្ទើរកម្ពស់បន្តិចគាត់នឹងម្នាក់ដែលប៉ាធំបានជួបនៅបណ្ណាគារ BBC ផ្សារអៃអន2ជាមនុស្សតែមួយការណែនាំខ្លួនម្នាក់ម្ដងប្រព្រឹត្តទៅមួយព្រឹកធំពេលនោះអ្នកគ្រូបានបញ្ចប់ថ្ងៃដំបូងចាល្អណាស់កូនព្រឹកនេះកូនកូនធ្វើបានល្អខ្លាំងណាស់ហើយដើម្បីធ្វើឲ្យការណែនាំខ្លួនរបស់យើងកាន់តែមានភាពច្បាស់លាស់នោះអ្នកគ្រូនឹងដាក់កិច្ចការយកទៅធ្វើនៅផ្ទះនោះគឺតម្រូវឲ្យកូនទាំងអស់គ្នាគូគំនូពីសមាជិកគ្រួសាររបស់កូនកូនមកបង្ហាញមិត្តភ័ក្ដិនៅក្នុងថ្នាក់របស់យើងយេកូនសិស្សទាំងអស់ហាក់សប្បាយចិត្តណាស់ពេលឮថាបានគូគំនូអញ្ចឹងសំឡេងកណ្ដឹងសាលាបានបន្លឺឡើងបញ្ជាក់ថាដល់ម៉ោងហើយសិស្សទាំងអស់ក្រោកឈរគោរពលាអ្នកគ្រូទាំងទឹកមុខញញឹមចាំមើលគំនូសមាជិកគ្រួសាររបស់បវរយ៉ាងម៉េចទៅ